សំឡេងសហគមន៍បូរីអង្គរ វិទ្យុ សំឡេង សហគមន៍ បូរី អង្គរ ផ្សាយ ចេញ ពី មជ្ឈមណ្ឌល វប្បធម៌ ខ្មែរ ពិភព លោក តាំង នៅ លើ លេខ 3271 South Chicken Road ក្រុង Roland រដ្ឋ North Carolina សហរដ្ឋ អាមេរិក សំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោកដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រ សង្គមវិជាអប់រំសាសនាវប្បធម៌និងនីតិវេទិកាសេរីលក្ខណឹងលក្ខខ្ញុំកណាហិមបាទអោកឈឿមសូមនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈ សូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍រែងកោជាទីគោរពប្រាប់បានពោលទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈបលៈសូមមានដល់ព្រៃគុំជាគ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានចាប់ការចូលវេលាតរៀងទៅកុំបីឃ្លានឃ្លាតឡើយ បាទលំដាប់តទៅនេះខ្ញុំកណារជាបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃអាទិត្យ12រោចខែចែកឆ្នាំវកហត្ថស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី23ខែមេសាគឺសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍ប្រេងកូ ចែករំលែកជូននៅផ្សេងផ្សេងនឹងបទកម្មវិធីផ្សាយដោយនាយកទីកំសាន់របស់នាយកកលមុំពីក្រុងកូឡំបូសរដ្ឋអូហាយូរួចហើយលំដាប់តទៅនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចែកនេះខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន អ្នកខ្លងមើលបន្តទុកចិត្តលើក្រសួងហត្ថលេខីតែគណៈបកកណ្ដាលនៃក្រសួងអាហារថាបើត្រូវតាមលក្ខន្តិកៈបញ្ហានឹងបញ្ចប់ក្រោយសម័យលើកទី3របស់គណៈបកប្រឆាំងចិនបានជួនជិនហោះចម្បាំងធ្វើសម្ជិតនៅក្បែរព្រំដែនជាប់កូរ៉េខាងជើងរដ្ឋមន្ត្រីការបរទេសអាមេរិកនិងជួបរដ្ឋមន្ត្រីការបរទេសអាស៊ាននៅខែឧសភាឆ្នាំ2018ខាងមុខនេះ ក្រុមអ្នកវិទ្យាសាស្ត្រអូស្ត្រាលីអះអាងថាយន្តហោះបាត់ខ្លួនMH-76នៅក្នុងតំបន់លោករដំបូងនៃភាគខាងជើងអ្នកខ្លោមមើលបញ្ហាសង្គមនិងបណិយោបាយខ្លះមិនទាន់ហ៊ានទុកចិត្តថាក្រសួងហត្ថលេខីនៅទទួលយកលទ្ធផលសម័យលើកទី3របស់គណៈបកប្រឆាំងឬក៏អត់ទេតែបកកណ្ដាលនៃក្រសួងហត្ថលេខីបានចេញមកអះអាងថាបើធ្វើត្រូវតាមលក្ខន្តិកៈនោះបញ្ហានឹងបញ្ចប់ គណៈបកប្រឆាំងនឹងរៀបចំធ្វើសមាជិកលើកទី3នៅថ្ងៃអង្គារទី23ប្រាំមេសាសប្តាហ៍ក្រោយដែលសម្រាប់លើរបៀបវិរៈតែមួយប៉ុណ្ណោះគឺការធ្វើសន្និសីទកម្មលក្ខន្តិកៈរបស់គណៈបកត្រង់ប្រកាសផ្សាយ45ថ្មីដែលមានបំណងឲ្យមានការជ្រើសរើសនូវប្រធានគណៈបកដែលកំពុងប្រឈមនៅការមិនទទួលស្គាល់ពីក្រសួងហត្ថលេខី មន្ត្រីចំពោះគណៈបកប្រឆាំងរំពឹងទុកថាសមាជិកថ្មីនឹងបញ្ចប់ការខ្វែងគំនិតគ្នាជាមួយនឹងក្រសួងហត្ថលេខី លោកស៊ីភិរមប្រធានអង្គការសិទ្ធិមនុស្សកម្ពុជាលើកឡើងថាទោះបីជាក្រសួនក្នុងគណៈបកប្រឆាំងមិនទាន់ត្រូវរើគ្នាត្រង់លក្ខន្តិកៈមាត្រា 47ថ្មីក៏ដោយតែបកប្រឆាំងមានវិធិរបស់ខ្លួនមុនឲ្យក្រសួងហត្ថលេខីទទួលស្គាល់តាមរយៈការធ្វើសម័យលើកទី3នៅថ្ងៃខាងមុខនេះ ប្រហែលជាមានទេវកថា
លោកសុនជ័យប្រធានអង្គការគណនីភិបសង្គមថ្លែងថាមជ្ឈដ្ឋានទូតដឹងថាគណៈបកប្រឆាំងកំពុងធ្វើតាមច្បាប់ក្រសួងមហាផ្ទៃតាមរយៈការធ្វើសម័យលើកទី2និងលើកទី3ដើម្បីឲ្យត្រូវតាមច្បាប់យ៉ាងណាក៏ដោយបើក្រសួងមហាផ្ទៃនៅតែបន្តបដិសេធលទ្ធផលសម័យលើកទី3របស់គណៈបកប្រឆាំងនោះមានន័យថាគណៈបកកំណត់នឹងខាត់បងឬក្រសួងមេធាវីចាប់កំហុសគណៈបកប្រឆាំង ចាំបើទៅខ្ញុំមើលឃើញបើយើងក្រោយនេះគណៈបកប្រឆាំងក៏បានទទួលស្គាល់ថាសម័យខ្វះខាតនៃបច្ចេកទេសរបស់ในในในការងារតទៅនឹងថាលក្ខន្តិកៈរបស់ខ្លួនដែរអញ្ចឹងហើយជាលទ្ធផលហើយនិយាយថាគណៈបកប្រឆាំងនឹងគឺគឺបាន ទីយាមខិតខំពេញនៅតម្រូវលក្ខណ្ឌតម្រូវរបស់ក្រសួងហាផ្ទៃដែរណាអញ្ចឹងខ្ញុំថាបើគណៈបកប្រឆាំងគេរៀបចំទៅមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ខ្ញុំគិតថាវាដូចជាមិនមែនជារឿងអីក៏ក្រសួងហាផ្ទៃត្រូវបដិសេធបន្តទៀតណាវាមើលទៅវាបើការណាក្រសួងហាផ្ទៃនៅតែមើលចាប់កំហុសបន្តិចបន្តិចខ្លះ ឬក៏ໃສ່ខ្វះខាតខ្លះខ្ញុំគិតថាគឺជាការខាតបង់ទៅវិញទេណាព្រោះឲ្យតាមការយល់របស់មហាជនគឺមើលទៅពេលនេះគឺយល់ថាជាជារឿងមួយដែលជាការគ្រប់គ្រងហួសហេតុទៅលើគណៈបកប្រឆាំងនឹង ចំណែកឯលោកមុំសណ្ដងដូចប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យគ្រប់គ្រងលើចំណាត់ការរបស់ក្រសួងអប្តីដើម្បីបញ្ជាបញ្ហាមុនការបោះឆ្នោតពូកបកអ្វីដែលខ្ញុំអត់ទៅបានចាប់ជាការទុកស្កាត់ជាជាងកុំឲ្យគណៈបកណាមិនមិនបានគោរពលក្ខន្តិកៈរបស់ខ្លួនណាយល់ណាប៉ុនប្រកបពីយ៉ាងណាពូទុកឲ្យគណៈបកហើយនៅក្នុងប្រជាជាតិដោះស្រាយលើគ្នាពូចង់លុបបាយទៅលុបបញ្ហាហ្នឹងឯងពីពូវា រីឯលោកសំអ៊ីនអ្នកនៅពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋាននៃទើបបង្កើតថ្មីបញ្ចេញទស្សនៈថាលោកមិនទាន់ហ៊ានលើកយល់ថាក្រសួងហាផ្ទៃនឹងទទួលស្គាល់សម័យរបស់គណៈបកប្រឆាំងឬក៏អត់ទេចម្លើយនឹងដឹងក្រោយពីសម័យប្រសិនការនយោបាយសព្វថ្ងៃមិនទាន់អាចទេឬកំណត់បានឡើយហើយយើងឃើញដូចជាដំណើរការរៀបចំ ความมั่นคงบัดนอมกระดาษกระทรวงเกษตรให้มีการไปตรวจสอบที่ทางกระทรวงมหาดไทยนี่โดยจะเป็นปัญหาประชาชนกลางตลอดมาจากที่การเรียนแรงงานที่เมืองความรังสีนะไอ้ยังปีบ้านนครสันตะการุจจำสมัยเบื้องกลางนั่งเรียนมาปัญหาหน้าอาชีพหลายที่ในกระทรวงเรื่องนี้ ที่กระทรวงมหาดไทยนั้นมันอาจจะมีการบางที่ตกลงไม่ได้เกิดขึ้นถ้าโดยเฉพาะเรื่องปัญหาที่จะการบางต่อไปต่อเกี่ยวกับการควายมันเคลียร์การจำไปครบมันและคันติใจที่ได้ดังนั้นมันอาจจะมีการบางจากการจำสมาชิกเลือกเราในเกิดนี้อาจจะเรื่องจับสับกรุบการจำกรอง សូមជម្រាបថាថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2007ខាងមុខនេះក្នុងនោះគណៈបកប្រឆាំងនិងគណៈបកកម្មាណៃបានចូលឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ស្មើគ្នាដោយសរុបទាំងអស់ចំនួន1646 លោកបណ្ឌិតមាននេះអ្នកវិភាគសង្គមយល់ឃើញថាបើក្រសួងហាផ្ទៃនិងគណៈបកប្រឆាំងមានសុខឆន្ទៈនោះនឹងត្រូវរើគ្នាក្រោយធ្វើសមាជតែបើគ្មានសុខឆន្ទៈទេយ៉ាងណាក៏ដោយក៏មិនអាចដើរលើផ្លូវតែមួយបានឡើយទោះបីជាបន្តដឹងលទ្ធផលក៏ដោយក៏លោកសង្ឃឹមថាភាគីទាំងពីរនឹងត្រូវរើគ្នាមុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ ចាំនិយាយយើងសម្រាប់ខ្ញុំខ្លួនឯងខ្ញុំបានតាមដានរឿងសំខាន់ខាងធម្មជនណាគឺឲ្យបើសិនណាជាអានឹងជាទុកឆន្ទៈនៃការផ្ដល់នឹងវិហារថាទីកាយវិការដូចជាមានទៅរកគ្នាទៅវិញទៅមកនោះខ្ញុំសង្ឃឹមថានឹងមានការ
tính đào kia thì cái tiền tiền ở thành kia đấy là cái vấn đề bảo sơn na kia mình liên thông chặt chẽ mình tế nhận tình hà việc mình ai nhìn riêng thôi thôi cái làm cứ đó là cái phần phần nào mình liên ấy là cái gì ai chơi cái nào phát sinh cái chuyện có phải hai tiền liên ra được cái chuyện gì mới nên cái xuống mà hấp tây sẽ trong tây năng cả từ chỉ học là cam mình cho cả cùng tâm hồn như thế bạn thì mình cả được trong đồng được nhất គូរំលឹកថាសម័យថ្ងៃទី 25 ខែមេសាឆ្នាំនេះជាសម័យលើកទី 3 ហើយសម័យលើកទី 1 ធ្វើឡើងក្រោយពី លោកសំស៊ីប្រកាសលេខឈប់ពីប្រធានគណៈបក សម័យលើកទី 2 ធ្វើឡើងថ្ងៃទី 2 មិថុនាឆ្នាំ 2017 បន្ទាប់ពីសម័យថ្ងៃទី 2 មិថុនាក្រសួងហាផ្ទៃបានទទួលយកលោកកឹមសុខាជាប្រធានគណៈបកប្រឆាំងជំនួសលោកសំស៊ី ប៉ុន្តែបដិសេធដែលលោកប្រធាន3រូបគឺលោកប៉ុលហោមលោកស្រីមួសសុខុលោកអេងឆៃអៀងជាមួយគ្នានេះដែរសម័យលើកទី2មុនទទួលយកលោកកឹមសុខាធ្វើជាប្រធានគណៈបកបន្ទាប់ពីបកប្រឆាំងលោកចៅពាកស្លោកដូមេខុមបំរើបកដាក់មេខុមបំរើនេះទន្ទឹមជាមួយគ្នានេះដែរការធ្វើសម័យលើកទី3ដើម្បីបំពេញបែបបទធ្វើយ៉ាងណាឲ្យក្រសួងទទួលយកលោកប្រធានទាំង3រូបខាងលើនេះឡើងវិញ អ្នកនាំពាក្យគណៈបកកម្មាណៃលោកសុកអេសានមានប្រសាសន៍ថាសម័យលើកទី3របស់គណៈបកប្រឆាំងមិនមែនជារឿងរបស់គណៈបកកម្មាណៃនិងគណៈបកប្រឆាំងទេជារឿងគណៈបកប្រឆាំងធ្វើខុសច្បាប់បណ្ឌិតយោបាយដែលខ្លួនបានអង្គទុកនៅក្រសួងហាផ្ទៃលក្ខខណ្ឌទីកៈរបស់គណៈបកប្រឆាំងប្រកាសសារសើប7ថ្មីត្រូវបានធ្វើសកម្មកម្មម្ដងរួចមកហើយតាមរយៈអង្គសម័យគណៈបកកាលពីថ្ងៃទី2មិថុនាបានចែងថា ក្នុងករណីដែលប្រធានគណៈបកទទួលមរណភាពឬលាឈប់ឬបាត់បង់សមត្ថភាពដឹកនាំគណៈបកដែលបញ្ជាក់ដល់គណៈកម្មាធិការនយោបាយអំណត់នៅទីជារដ្ឋប្រាំបីខែនៅរដ្ឋប្រធានគណៈបកមួយរូបដែលមានអាយុច្រើនជាងគេត្រូវទទួលបាននីតិជាប្រធានគណៈបកបើគ្មានរដ្ឋប្រធានគណៈបកគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសរដ្ឋប្រធានគណៈបកថ្មីមួយរូបក្នុងរយៈពេល 36ខែប្រជុំមានតែប្រធានមិនទាន់មានលោកប្រធាននោះទេតាមលោកប៉ុលហោមន្ត្រីចុងគពោះគណៈបកប្រជាឆាំងបញ្ជាក់ថាសមាជិកគណៈបកប្រជាឆាំងថ្ងៃទី 25មេសានឹងបញ្ចូលគ្នាថាក្នុងករណីអវត្តមានប្រធានគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសលោកប្រធានម្នាក់ក្នុងចំណោមសមាជិកគណៈកម្មាធិការនយោបាយដើម្បីជួយការងារប្រធានគណៈបករហូតចប់អាណត្តិ ជាការឆ្លើយតបលោកឃីវសុភ័ក្រអ្នកនាំពាក្យក្រសួងហត្ថលេខាបានស្វាគមន៍ចំពោះសេចក្តីសម្រេចរបស់គណៈបកប្រឆាំងលោកសង្ឃឹមថាគណៈបកប្រឆាំងនឹងមិនធ្វើខុសជាលើកទី2ទេបន្ទាប់ពីគណៈបកប្រឆាំងធ្វើសមាជការដំរីលក្ខន្តិកៈរបស់ខ្លួនត្រឹមត្រូវហើយគណៈបកនេះនឹងត្រូវបញ្ចូលលក្ខន្តិកៈថ្មីទៅក្នុងការទទួលស្គាល់សិនមុននឹងចូលមកអនុវត្តជ្រើសរើសអនុប្រធានថ្មី មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងលោកកឹមសុភិរិនមានប្រសាសន៍ថាការធ្វើសម័យលើកទី3ដែលបានបំពេញតាមច្បាប់របស់ក្រសួងអភិបាលទោះក្នុងករណីណាក៏ដោយគណៈបកប្រឆាំងនៅតែរក្សាជំហរអនុប្រធាន3រូបនោះដដែលសម័យនេះអត់មានយើងទៅហឹងអនុប្រធានទេសម័យនេះគឺយើងធ្វើវិសាសនកម្មណាលក្ខណ្ឌកៈបាទ ហើយលក្ខណ្ឌកៈនឹងសន្តិកម្មនៅមេត្រា41ក្នុងសន្តិសុខនកម្មខាងថាជំនួយពីបញ្ហាអនុប្រធានគឺគឺឲ្យសិតទៅគណៈកម្មការនយោបាយណាទេចិនជាអ្នកសម្រេចអឺចឹងហើយតាមតែរឿងពីណាអាចពីណាទៀតតាមទីក្រោយនឹងមិនដឹងទេគាត់ថាគោបំណងសម័យនេះគឺធ្វើវិសាសនកម្មលក្ខណ្ឌកៈរបស់គណៈបកដើម្បីយកទៅជូន ក្រសួងហត្ថលេខាថ្មីហើយគេតម្កល់ទុកសម័យថ្មីនេះក្រសួងរដ្ឋអត់យល់ទៀតធ្វើមកតែអីដល់អញ្ចឹងយើងបកក្រសួងយើងធ្វើឲ្យហើយអានឹងយើងបកក្រសួងចាស់យើងជួងចាំច្បាប់សមាគមក៏ដោយអ្នកបកយោបាយក៏ដោយយើងគ្រាន់តែជូនទៅក្រសួងហត្ថលេខាគឺតម្កល់ទុកពីព្រោះវាជារឿងរបស់គ្រួសារចង់និយាយថាគ្រួសារយើងអ្នកដតីគាត់មិន អញ្ញាធិការគាត់មិនដឹងលុយសាយយើងពីគ្រួសារមួយពីគ្រួសាររបស់គេយើងអាចថាអ្នកនេះប្តីធ្វើមេបានសំនៅនៅប្រពន្ធធ្វើមេបានសំយើងបានអាចខ្ញុំក៏ដឹងគណៈបកមិនទាន់ត្រៀមសមត្ថភាពថ្មីទេមែនទេអាដាមមកវិញចាំមិនទេអាដាមខ្ញុំក៏គិតថាហើយគឺមានអីការប្រែប្រួលនេះបើសិនជាត្រូវកំណត់ជាថ្មីក៏ប្រហែលជានៅតែដដែលណាព្រោះយើងជារួមទៅយើងបានសម្រេចចិត្តជ្រើសរើសអ្នក ដែលយើងពេញចិត្តរួចទៅហើយព្រោះអ្នកអ្នកគិតថាអ្នកទាំង3អ្នកហ្នឹងសមហើយជាមនុស្សជាចង់បានតម្លៃប្រជែងនៅក្នុងគណៈបក
ចិនបានជួងយន្តហោះចម្បាំងធ្វើសំយុទ្ធនៅក្បែរព្រំដែនជាប់កូរ៉េខាងជើងយោងតាមរាយការណ៍ព័ត៌មានពីប្រទេសចិនបានដឹងថារដ្ឋាភិបាលទីក្រុងប៉េកាំងកំពុងរៀបចំធ្វើសំយុទ្ធយុទ្ធមួយនៅជិតព្រំដែនកូរ៉េខាងជើងនិងប្រើប្រាស់យន្តហោះចម្បាំងវាយប្រហារពីអាកាសទៅលើផ្លូវដោយចិនផ្ទាល់ឈ្មោះថាកុយប្រាំធ្វើការសងវាយប្រហារកូដៃប្រភពព័ត៌មានពី ដែលបរិបទធ្វើឡើងបន្ទាប់ពីការបញ្ជូននាវាពិសេសរបស់ទីក្រុងប៉េកាំងមួយគ្រឿងដែលមានសមត្ថភាពបំបង្កាយដល់ទំនើបនិងភាពត្រូវគ្នានៃអេឡិចត្រូម៉ាញេទិកទៅកាន់សមុទ្រលឿងទីភ្នាក់ងារសារព័ត៌មានជនហាប់ក៏បានជួបផ្សាយថាសំយុទ្ធយុទ្ធនេះទំនងជាត្រូវផ្សព្វផ្សាយជាការប្រមេយចំពោះទីក្រុងឈុងយ៉ាងអាមេរិកនិងកូរ៉េខាងត្បូងហើយជនហាប់ទុកជនហាប់អាមេរិកយូអេសក្រុងនឹងម្ដងក្នុងតំបន់នៅសប្តាហ៍ក្រោយនេះ
រដ្ឋមន្ត្រីការបរទេសអាមេរិកនឹងជួបរដ្ឋមន្ត្រីការបរទេសអាស៊ាននៅខែឧសភាឆ្នាំ2017ខាងមុខនេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោករីធីសនឹងជួបជាមួយរដ្ឋមន្ត្រីការបរទេសអាស៊ាននៅថ្ងៃទី4ខែឧសភាក្នុងទីក្រុងវ៉ាស៊ីនតោនដែលជាផ្នែកមួយនៃការរៀបចំគម្រោងការប្រជុំកម្ពុជាថ្នាក់តំបន់នៅក្នុងខែវិជ្ជាការខាងមុខរដ្ឋមន្ត្រីការបរទេសអាស៊ានទាំងបានស្នើសុំជួបជាមួយរដ្ឋមន្ត្រីការបរទេសអាមេរិកលោករីធីសនដើម្បីរៀបចំបន្ទុកពីរវាងអាស៊ាននិងអាមេរិកក្រោមការដឹកនាំរបស់លោកត្រាំលោករីធីសនរដ្ឋមន្ត្រីជាច្រើនរបស់អាស៊ាននិងភាគសាំពីប្រជាកម្មការដោះស្រាយជម្លោះសមាជិកខាងត្បូងបញ្ហាកន្តកម្មនិងបញ្ហាផ្សេងៗទៀត ក្រុមអ្នកវិទ្យាសាស្ត្រអូស្ត្រាលីអះអាងថាយន្តហោះបាត់ខ្លួន MH370ក្នុងតំបន់លោករដំបងនៃភាគខាងជើងទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរចុះផ្សាយថាក្រុមអ្នកវិទ្យាសាស្ត្រអូស្ត្រាលីបានលើកឡើងថាបើតាមការចងអល់ទិសទំនងជាស្ថិតនៅតំបន់ដដែលសម្រាប់ការបាត់ខ្លួនយន្តហោះម៉ាឡេស៊ី MH370នោះដោយយន្តហោះនេះបាត់ខ្លួនអស់រយៈពេលជាង3ឆ្នាំទៅហើយ ការស្រាវជ្រាវចុងក្រោយបានធ្វើឡើងរៀបចំក្នុងរបាយការណ៍នៅក្នុងខែវិច្ឆិកាឆ្នាំ2016សរុបអ្នកធ្វើដំណើរលើជនហោះនោះមានចំនួន 239 នាក់និងមានសមាជិកបម្រើការងារលើជនហោះដោយជនហោះបានធ្វើដំណើរចេញពីទីក្រុងកូឡាឡាំពួរឆ្ពោះទៅកាន់ទីក្រុងប៉េកាំងកាលពីថ្ងៃទី 8 ខែមីនាឆ្នាំ 2014 ហើយក៏បាត់ខ្លួនចេញពីរ៉ាដាតែម្ដងទៅ ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលាបាទលោកអ្នកស្ដាប់ជាទីគោរពរាប់អានតទៅនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិយាកាសអង្គរខ្ញុំបាទស្ថិតនៅក្រុងផ្លាណូរដ្ឋតិចសាអេណេទីប្រមាណធ្វើសេចក្តីរាយការណ៍បានក្បោះក្បាយឡើយហើយនេះខ្ញុំបាទសូមគ្រាន់តែសូមជម្រាបថា ការងារសប្តាហ៍ដែលលោកយុសរុននៅប្រចាំការជំនួសខ្ញុំបាទនឹងបានប្រទៅយ៉ាងសកម្មគឺរៀបចំទីកន្លែងសម្រាប់ចូលឆ្នាំតាំងពីរាជវត្តតាំងពីខ្សាច់តាំងពីចង្ក្រានតាំងពីអ្វីៗនោះបានរៀបចំស្រួលបួលសម្រាប់លោកអ្នកទៅចូលរួមក្នុងពិធីបុណ្យចូលឆ្នាំឲ្យរួចស្រេចបាយហើយបាទនៅខ្វះតែការរៀបចំបានតែបំពេញបាទនៅតែមួយមុខពីរមុខទៀតប៉ុណ្ណឹងបាទ ក្រៅពីនោះបន្ទប់បន្ទីងក៏រៀបចំទុកសពគ្រប់ហើយបាទសូមអញ្ជើញសូមអញ្ជើញនៅថ្ងៃទី28 8 9 30ខែមេសាខាងមុខនេះបាទគឺអាទិត្យក្រោយនេះហើយបាទសូមអញ្ជើញទទួលទំនុកបំរុងទៅប្រទះក្នុងគណៈនោះក៏យើងនឹងចាប់សាងសង់ស្ពានផងដែរនេះបើតាមសេចក្តីរាយការណ៍របស់លោកយុសរុនដែលបានផ្តល់ដល់ខ្ញុំបាទ ថាគេមកមើលទីកន្លែងសពគ្រប់ហើយគេនឹងដឹកខ្សាច់ដឹកដីដឹកគ្រោះដឹកអីយកមកបន្ទុកយកមកទុកទុកជីវិតកន្លែងយើងនេះស្រាប់ដល់ពេលយើងចាប់ឈូសឆាយកាយពួកកាយហើយយើងក៏នឹងចាក់គ្រោះចាក់ខ្សាច់រួចហើយក៏ដាក់លូទៅហើយក៏លុបដីពីលើជាការស្រេចបាទបន្តែមិនយូរទេធ្វើនឹងបាទនេះបើតាមសេចក្តីរាយការណ៍របស់លោកយុសរុននិងលោកកណិតចប់ ជាមេការលោកគណៈចောင်းបាទលោកអ្នកតែងរចនាឬក៏រត់ការតាក់ទងរកសាច់រកច្បាប់ទៅលបរកអីទាំងអស់បាទតទៅនេះខ្ញុំបាទសូមរំលឹកម្ដងទៀតថា
សាគមរៃកោយើងគឺដូចសក្តិខាងដើមថាជាទីកន្លែងប្រមូលផ្ដុំដើម្បីការពារថែរក្សានៅសម្បត្តិវប្បធម៌ជាតិអរិយធម៌និងអត្តសញ្ញាណខ្មែរអាចនេះគឺបាទចូលរំលឹកថានៅក្នុងការចូលឆ្នាំបើតាមទំនៀមទម្លាប់របស់យើងយល់ល្អដែលល្អបំផុតនោះគឺថាទីមួយយើងធ្វើពិធីកិច្ចសាសនាគឺពុទ្ធសាសនារបស់យើង ជាទំនៀមទម្លាប់ដ៏ប្រពៃរបស់ខ្មែរហើយដូច្នោះទីនោះក៏ដូចជាទីវត្តដែរអាស្រ័យនេះសូមមេត្តាលោកអ្នកឆ្លៀតពាក់ជារបៀបទៅវត្តទៅវាមិនមានឆ្លៀតពាក់អាវមកទ្រូងមិនមានពាក់មួកមិនមានអីទេគឺថាត្រូវតែគោរពទៅតាមប្រពៃណីទំនៀមទម្លាប់ពុទ្ធសាសនាឆ្លៀតពាក់សមរម្យបាទស្ត្រីស្ត្រីត្រូវមានក្រមាពានាបាទហើយប្រុសប្រុស ក៏មិនត្រូវពាក់មួកពាក់អីដែរបាទដូចជាយើងសព្ថ្ងៃនេះយើងកាន់តែចម្រើនរុងរឿងទៅហើយក៏ប៉ុន្តែរឿងមួករឿងអីហ្នឹងគឺថាឲ្យតែចូលរួមយើងដោះមួកឲ្យខ្មែរបាទហើយនេះហើយបានតែគឺបាទចូលពាវនេះហើយពាវនេះទៀតថាក្នុងពិធីកិច្ចពុទ្ធសាសនាយើងក៏បីឆ្លៀតពាក់ឲ្យបានសមរម្យទាំងស្រីទាំងប្រុសបាទរីឯដល់ពេលចូលរួមកំសាន្តនោះទៀតក៏យើងបាទសូមអំពាវនាវ ដោយថាភាពជាចាស់ទុំមួយក៏សូមរំលឹកថានៅក្នុងទីរួមវងក៏យើងគួរតែស្លៀកពាក់បានត្រឹមត្រូវដែរបាទស្អាតស្អីមិនអីទេមិនចាញ់ភ្លើមិនចាញ់ជើងមិនចាញ់ដៃណាដែររាល់ៗក៏មិនចាញ់ទៅចុះក៏ប៉ុន្តែបរិបរៈគួរតែស្លៀកពាក់ខោវែងខោដែលគ្មានរហែកគូរហែកគាំងហ្នឹងបាទគឺថាពីព្រោះនៅក្នុងចំណោមនោះមានស្លៀកពាក់ស្អាតស្អាតដូច្នោះយើងក៏ត្រូវ ស្លៀកពាក់ស្អាតស្អាតដែរយើងគោរពគេស្លៀកពាក់ស្អាតបើគេស្លៀកពាក់ស្អាតល្អយើងស្លៀកពាក់គឺគេក្រាំងទៅនឹងវាមិនសមរម្យបើខូចតម្លៃនៃកម្មវិធីនៃទំនៀមទម្លាប់របស់យើងបាទនេះគឺមកសូមអំពាវនាវបាទតែប៉ុណ្្នឹងទេសូមអធិស្ឋានបាទហើយតទៅទីនេះគឺបាទក៏ពុំមានអ្វីនឹងក្បួនក្បាច់តទៅទេសូមសង្ខេបសេចក្តីរាយការណ៍ពីទីក្រុងផ្លែណូ រដ្ឋតិចសាក់តែប៉ុណ្ណេះខ្ញុំបាទអោកសឿមប្រធានសហគមន៍បរិអង្គរេការជួនច្រាមណានេះលោកអ្នកកំពុងស្ដាប់វិទ្យុសំឡេងសហគមន៍បរិអង្គរផ្សាយចេញពីទីក្រុងរ៉ូឡែនរដ្ឋនອດកាឡៃណាសហរដ្ឋអាមេរិកផ្សាយចេញតាម website boreiangkor.nc.com/us ម្យ៉ាងទៀតលោកអ្នកអាចចូលមើល Facebook boreiangkornorthcarolina នោះលោកអ្នកនឹងបានឃើញ រូបភាពជាសកម្មភាពប្រចាំថ្ងៃនៅសហគមន៍ប្រែងកោរបស់លោកអ្នកសូមជួយគ្រប់គ្រងវិទ្យុសម្លេងសហគមន៍ប្រែងកោដោយផ្សាយអត្ថបទនានាមកជូនដើម្បីយើងខ្ញុំនឹងចាប់ផ្សាយមានអត្ថបទប្រពុទ្ធសាសនាអត្ថបទសង្គមវិទ្យាអត្ថបទនយោបាយអត្ថបទផ្សេងៗប្រវត្តិសាស្ត្រភូមិសាស្ត្រជាដើមឡាសូមអរគុណ បាទលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានចាំបាទសូមបិទកម្មវិធីផ្សាយដោយជូននាទីកំសាន្តចុងសប្ដាហ៍របស់នសៃកលមុំពីក្រុងកូរ៉ាបាស់រដូវហាយូបាទនាទីកំសាន្តបានចាក់ជូនស្ដាប់កាលពីថ្ងៃសៅរ៍ក៏ប៉ុន្តែថ្ងៃសៅរ៍លោកអ្នករវល់តែទៅប៉ាទីដូចជាខ្ញុំបាទជាដើមសល់មិននេះទៅព្រោះប៉ាទីគូកំណត់កូនវិឆ្នាំរបស់កូនក្មួយនៅទីក្រុងអាបលីនរដ្ឋតិចសា มาไทยนี้หมดดอรอดดอลละหมดดอมาไทยนี้หมดดอที่กรงดอลละนู้ตะบอนปลาโนก็ปรุปิธีครูมือร้อยไงดอโปนปรอกบางอิมาในบ้านเลียจากโลกเต้ากรุบมือร้อยไงไทยนี้มาชมเตียเจียไทยนี้ลูกเนี่ยก็ประมาณสลับอะไรนี้ก็มาชมจะทุนสลับจีเลือกตีปีชมเชิงคำสารโดยต่อเต้าจำปฏิบัติใจระบายเยี่ยมบ้านเชียนมาดอตีมาจับหาย ยมประการนาจิมบาทเอาคำซื้อมโสมประเกณฑ์ปอเจยจูนปอเจยสไรมังคุลบอสบลาประดัยคุณมาจากกรุปรองหนึ่งลูกในเนียงหนึ่งเมจิรสนาบโสมบาทประกอบแต่ดาวพุทธโปบุญประกาศเตือยุวันนะสกะปะและต่อเรียนเติมกุมใบอาการลาย